រិយមិត្តទស្សនិកជនជាទីមេត្រីស្វាគមន៍មកកាន់នីតិសិល្បៈកំសាន្តរបស់ទូរទស្សន៍ Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពីក្រុមហ៊ុន Majora Property សម្រាប់ព័ត៌មានសិល្បៈកំសាន្តគឺតាក់ទងទៅនឹងកំឡោះសង្ហា Liverhead Surprise សុខសមាវតីយ៉ាងផ្អែមល្ហែមឃើញហើយចង់លើកជាស្គាល់តារាសម្ដែងនឹងជាពិធីការនីដល់ក្រមិចក្រមាំអ្នកនាងសុខសមាវតីគេសង្កេតឃើញថានាងនៅតែមានប្រជាប្រិយភាពនិងទទួលបានការគាំទ្រពីទស្សនិកជនទោះបីជាតារារុកនេះធ្លាប់មានគ្រួសារនិងមានកូនរួចមកហើយក្តីយ៉ាងណាមិញកាលពីពេលថ្មីៗនេះគឺជាថ្ងៃខួបកំណើតរបស់តារាស្រីក្រមិចក្រមាំរុកនេះហើយអ្វីដែលគួរឲ្យចាប់អារម្មណ៍ខ្លាំងនោះគឺនាងទទួលបានការ surprise យ៉ាងផ្អែមល្ហែមពីកំឡោះសង្ហា Liverhead នៅក្នុងថ្ងៃកំណើតឃើញហើយស្ទើរតែលឺជាតិស្គាល់ជាស្ដែងលោក Liverhead បានមក surprise ខួបកំណើតរបស់អ្នកនាងសុខសមាវតីរហូតដល់អ្នកនាងបានរៀបរាប់ថាទំរំដែលចិត្តផុសរូបនិងវីដេអូនេះដែលសារតែម្ចាស់ខួបមុខក៏ស្អាតឈុតក៏ស្អាតពេកឡើងឈុតរាត្រីអរគុណណាស់ដែលមកពីហត់មកពីស្វ័យរៀងភ្លាម surprise ឆ្លងថ្ងៃតែម្ដងអ្វីដែលពិសេសនោះគឺយកកាដូ3ពិន្ទុមកឲ្យទៀតអរគុណបងបងទាំងអស់គ្នាដែលអរគុណណាស់បង្កេត Family គាត់ថាឆ្នាំមុនមិត្តភ័ក្ដិយាយប៉ាក់អ្នករៀបចំឆ្នាំនេះប្រូសូមរៀបខ្លួនឯងម្ដងតាមរយៈវីដេអូនេះបង្ហាញឲ្យឃើញថាទំនាក់ទំនងរបស់អ្នកនាងសុខសមាវតីនិងលោក Liverhead ពិតជាមានទំនាក់ទំនងល្អលើសពីមិត្តភាពធម្មតាបើទោះបីជាសម័យខ្លួនទាំងសងខាងមិនបានបញ្ជាក់ក៏ដោយក៏ទស្សនិកជនអាចដឹងថាអ្នកទាំងពីរបានសាងស្នេហាជាមួយគ្នាដែរក៏បញ្ជាក់ផងដែរថាអ្នកនាងសុខសមាវតីគឺជាតារាសម្ដែងនិងជាពិធីករណីដែលមានប្រជាប្រិយភាពខ្លាំងនិងទទួលបានការគាំទ្រពីសំណាក់ទស្សនិកជននិងមិត្តមិត្តយុវវ័យក្រុមហ៊ុន Majora Property មានលក់ដីឡូល្អល្អមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសាកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំក្រុមហ៊ុនផ្ដល់ជូនយ៉ាងពិសេសតម្លៃចាប់ពី2000ដុល្លារឡើងទៅបងរំលោះដោយគ្មានអត្រាការប្រាក់ទំហំ5ម៉ែត្រគុណនឹង20ម៉ែត្រផ្លូវធំទំហំ16ម៉ែត្រនិង12ម៉ែត្រមានប្រព័ន្ធលូទឹកនិងភ្លើងស្រាប់មានហាងទំនិញភោជនីយដ្ឋានផ្ទះសំណាក់អាងហែលទឹកនិងតារាងបាល់ទាត់ជាពិសេសស្ថិតនៅក្នុងទីប្រជុំជនជិតសាលាខេត្តត្បូងឃ្មុំក្នុងឱកាសដ៏ពិសេសសម្រាប់អតិថិជនទិញដីចំនួន2ឡូនិងទទួលបានទូរស័ព្ទដៃមួយគ្រឿងឬមាសសុទ្ធ1ជីភ្លាមៗទិញចាប់ពី10ឡូឡើងទៅនឹងទទួលបានម៉ូតូ Zoomer X ដ៏ថ្មីសន្លាងមួយគ្រឿងភ្លាមៗរស់រាន់ឡើងទិញដីបានមាសទិញដីបានម៉ូតូពីក្រុមហ៊ុន Majora Property